ៀតក៏គីឡូធ្ងន់ដែរសម្រាប់អីម្នាក់បាទខ្លួនដែរកីឡាជាតិបើកតាមរូបកិច្ចការថ្ងៃទី25បាទហើយក៏មានការចូលរួមពីតារាចម្រៀងល្បីបំផុតនៅកម្ពុជាលោកព្រះសវត្តបាទហើយសូមគំភ្លេចចូលរួមទាំងអស់គ្នាដោយសេរីបាទកីឡាករទាំងពីរស្វាគមន៍គ្នាបាទបន្តិចទៀតយើងនឹងល្អមើលហើយហើយកីឡាកររបស់យុវជនអាយុក្រោម18ឆ្នាំសុទ្ធតែជា idol របស់អ្នកគាំទ្រភាគច្រើនហើយបាទដោយសារតែកីឡាកររូបនេះបាទកីឡាករទាំងអស់នោះបាទភាគច្រើនសុទ្ធតែបង្ហាញខ្លួនយ៉ាងល្អសម្បីតអ្នកចាំទីក៏ដូចគ្នាបាទហើយមានកំហែងដែរលេងដែរប្រធានក្រុមទៀតថ្ងៃនេះទៀតកំហែងបាទសូមបញ្ជាក់ជូនថាឥឡូវនេះទៅមើល11នាក់របស់កោះកុងសិនបាទ11នាក់មានអេងម៉ណែតអ្នកចាំទីទូចសុខហេងប្រកាប្រធានក្រុមបាទស៊ីមហុចទូចសុខហៀងសួនប៊ុនននបាទស៊ឹមសាលីមផនផលវិស្នាបាទម៉ានសុគីរិទ្ធសារីនិងម៉ាត់នីសាបាទគ្រូបង្វាត់គ្រូបង្ហាត់គឺលោកមិចភិរុនបាទអូនថេនសៀនសុភិត្រាទៀតបាទតុតបច្ចឹងឡើងមកលើកន្លែងនេះឱកាសអត់មានទេបាទប៊ីបានឱកាសបាត់ទៅហើយបាទបន្ទាប់ពីបញ្ជូនបាល់ដល់ល្អបាទពីកីឡាករសិង្ហចន្ទធៀមបាញ់មិញបាទតុតចេញមានអ្នកចាំទីបាទតុបមួយឥឡូវគ្រប់គ្រងបាល់ពីទូចកំឆាយបាទកាត់ចូលមកឲ្យមិត្តរួមក្រុមរបស់គេបាទលេខ12បាទជាសុសជាឡើយចូលបាត់ទៅហើយពីចំងាយអូហូយបាទតែឥឡូវយើងចាំមើលរូបជាបាទឡើងវិញយ៉ាងម៉េចហើយបាទគឺឥឡូវនេះបានមកគ្រាប់ហើយបាទសម្រាប់យុវជនសាលាបាទតជាតិអាយុក្រោម18ឆ្នាំបាទហើយបានហៅអាយុក្រោម18ឆ្នាំព្រោះមានអាយុក្រោម16ឆ្នាំទៀតបាទនៅសាលាបាទតជាតិនេះបាទឥឡូវទស្សនារូបជាបឡើងវិញបាទលើកបាល់ពីមីឡាបាទហើយសៀងចន្ទធាតែតអូហូលើកបានល្អមែនតើបាទនេះទស្សនារូបជាបឡើងវិញបាទនៃការតែតបាល់របស់សៀងចន្ទធាបាទអ្នកចាំទីគាត់អេងម៉ណែតគាត់ឈរដូចផ្លឹកបាទផ្លឹកដល់អញ្ចឹងទៅបបាបន្តិចនៅក្នុងការជួយបាទអញ្ចឹងនេះយុវជននាំមុខបាទយុវជនសាលាបាទតជាតិបាទនាំមុខមួយតនឹងសូនទៅបាទប៉ះដៃអញ្ញាកដាពីនៃបាល់11ម៉ែត្រឲ្យកោះកុងបាទបាទយ៉ាងម៉េចបាទគាត់ចង្អុលហើយបាទគាត់ចង្អុលថាប៉ះដៃហើយនោះអត់មានតវ៉ាច្រើនទេបាទសុជាវិឡាបាទមិនមានតវ៉ាបាទឥឡូវយើងមើលរូបភាពបន្តិចទៀតមើលបាទឥឡូវនេះបាទទស្សនារូបភាពបាទកីឡាករហេទីណាបាទយ៉ាងម៉េចហើយកន្លែងនេះធ្វើបានសម្រេចទេមើលបាទទីបំផុតកោះកុងតាមស្មើនៅចុងម៉ោងបាទបាល់ពីនៃ11ម៉ែត្របាទបន្ទាប់ពីប៉ះដាក់បាល់ប៉ះដៃញ៉ាកណ្ដាលវិន័យបាទឥឡូវទស្សនារូបភាពកន្លែងដែលប្រកាតតមួយជើងស្ដាំបាទផុតកំហុយកំហិនធ្វើអីអត់កើតទេបាទឥឡូវទស្សនារូបភាពម្ដងទៀតបាទបាទល្អណាស់បាទគាត់តនេះគាត់ល្អមែនទែនបាទអ្នកគ្រប់គ្រងកោះកុងពងសบายហើយបាទតាមស្មើយុវជនសាលាបាទតជាតិបាទអ្វីដែលគាត់សบายផុតនោះគឺយុវជនក្រុមកោះកុងនេះគឺបាទចាំធៀមបាញ់មិញនេះថាសំណំតន្តែគាត់ថាខ្សោយបន្តិចបាទអញ្ចឹងគ្មានបញ្ហាឥឡូវនេះទុកបាល់ពីបាទកីឡាករលេខ11មិញហៅឡើងមកជួយទៀតពេលដែលចាំធៀមពងក៏មានប្រៀបបាទទាត់ឡើងប្រាក់ជាឡើងមកទាត់តំណែងអ្នកចាំទីបាទលេខ21បាទយើងទស្សនាកន្លែងនេះនេះស៊ីសូកន្លែងនេះបាទខ្ញុំឃើញនៅកម្ពុជា
បាទតែសំឡាងល្អអត់ជូលបាទប្រវត្តិសាស្ត្រនៅតែមិនទាន់កាត់ឡើងបាទកោះកុងក៏អត់កំណត់អាយុទេបាទជំរើសខេត្តបាទម៉ាន់ស៊ូតហើយនឹងមករូបទៀតរូបណាចេះអត់ចាំតែចាំបាន2នាក់នឹងគាត់ស្លៀកពាក់សម្លៀកបំពាក់សាសនារបស់គាត់មកប្រអប់គាត់គាត់ចេះប្រែកាយអានេះគឺសេរីភាពសាសនាមកជើងអូយចូលទៅហើយបាទចាន់ធានៅបន្តមិនអោបអោអញ្ចឹងបាទសុទ្ធចូលខែរបស់ខ្លួនអានេះគាត់លេងនេះបាទមកជើងពីចងាយគាត់ឈរគាត់យកដល់ដងឡង់របស់គាត់បាទអ្នកចាន់ទីអត់បានព្រេបាទអត់អោបអោទេបាទនេះកាយវិការគោរពខែរបស់ខ្លួនបាទសៀងចាន់ធាបាទនេះពីក្រៅប្រអប់បាទអ្នកចាន់ទីអត់បានព្រេបាទនេះកន្លែងនេះអ្នកចាំទីបានប្រេបាទមកជើងគឺចូលតែម្ដងនេះចាំទីជើងឆ្វេងនេះគឺងាយមើលទៅដូចងាយមែនតើតាជាបច្ចេកទេសសុទ្ធសាបតែម្ដងបាទដល់ពេលការសុទ្ធដែលខំបាទខំបែរជាអត់ចូលវិញបាទបាទ20កោះកុងនិងកំពតបាទប៉ុន្តែក្រុមទាំង2ទោះបីជាធ្លាក់វគ្គនេះក៏នៅតែមានកៅអីសម្រាប់ការ